សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូន connect Airpods ជាមួយនឹង Windows ហើយទាំង iOS ហើយទាំង System Mac នៅក្នុងនេះនៅពេលដែលនៅលើ Airpods របស់យើងមានបើ Airpods series ក្រោយវាមានភ្លើងឡើងបើមួយទៀតវាមាននៅខាងលើប៉ុន្តែវាមានកន្លែងប៊ូតុង hole មួយសម្រាប់ឲ្យយើងធ្វើការចុចអូខេយើងចង់ connect យើងគ្រាន់តែចុចអានេះឲ្យចេញភ្លើងពណ៌សមកជំហានដែលបងប្អូនត្រូវធ្វើគឺយើងធ្វើការបើកប្រអប់វាមកនេះបើកប្រអប់នេះមកហើយបងប្អូនចុចអាប៊ូតុងមិញឲ្យវាចេញភ្លើងពណ៌សហើយបងប្អូនចូលមកកន្លែងកុំព្យូទ័ររបស់យើងអាច search YouTube search Bluetooth ឬក៏យើងអាច search Bluetooth នៅលើ Windows របស់យើងក៏បានឬក៏នៅផ្នែកខាងក្រោមហ្នឹងគឺវាមានដាក់ Bluetooth អញ្ចឹងយើងអាចចូល search យើងវាពាក្យ Bluetooth and device មកអញ្ចឹងពេលដែលវា load មកវាដល់កន្លែងនេះហើយហ្នឹងយើងឃើញពាក្យ Bluetooth device ហើយយើងពាក្យ add Bluetooth order device អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវបើកវាមកឲ្យបងប្អូនចុចប៊ូតុងមិញហ្នឹងឲ្យវា load ភ្លើងពណ៌សមកដើម្បីអាចធ្វើការ connect អញ្ចឹងយើងចុចកន្លែង Bluetooth យើងចុច Bluetooth មកហើយវានឹងធ្វើការ search អញ្ចឹងបងប្អូនឃើញវាដាក់ Airpods ទេហើយយើងចុច select លើវាមកអូខេអញ្ចឹងវា connect ហើយយើងចុចពាក្យ doneតពីពាក្យដានវាឃើញកន្លែងនេះអញ្ចឹងវាដានរួចរាល់ហើយបងប្អូនគ្រាន់តែដកកាសដាក់ digit ទៅបើកចម្រៀងស្ដាប់ធម្មតាអញ្ចឹងនៅលើ Windows គឺវាងាយស្រួលទេហើយឥឡូវគឺខ្ញុំបង្ហាញនៅលើ Mac ម្ដងឥឡូវគឺយើងមកលើ Mac ម្ដងនៅលើ Mac មានកន្លែងមួយគឺកន្លែងនេះ search អញ្ចឹងបងប្អូនវា search ទៅ Bluetooth មកអូខេអញ្ចឹងយើងចុចនៅលើ Bluetooth មកយើងមកចុចលើនេះមកនេះអញ្ចឹងនៅពេលដែលយើងចុចដល់ Bluetooth កន្លែងនេះឃើញវានេះខ្ញុំ remove វាខ្ញុំ forget device នឹងច្រើនមកអញ្ចឹងពេលយើងបើកដំបូងបើសិនជាយើងបើកមកនៅលើ Airpods វាយើងបើកហើយបើកមកវានឹង load ចូលដូចគ្នាហើយបងប្អូនគ្រាន់តែធ្វើការចុចអាប៊ូតុងពណ៌សឲ្យជាប់មកហើយយើងនឹងអាច connect វាបានហើយអូខេយើងចុច connect មកអញ្ចឹង